រុស្ស៊ីបានគម្រាមឆ្លើយតបផ្នែកយោធាទៅអង់គ្លេសបន្ទាប់ពីទីក្រុងឡុងយល់ព្រមផ្គត់ផ្គង់មីស៊ីលរយៈចម្ងាយឆ្ងាយស្រមោលព្យុះឲ្យអ៊ុយក្រែនដោយអ្នកនាំពាក្យវិមានក្រែមឡាំងលោកឌីមីទ្រីពេស្កូវអះអាងថារុស្ស៊ីសូមប្រឆាំងដាច់ខាតមីស៊ីលប្រភេទនេះដែលមួយគ្រាប់មានតម្លៃជាង 2.75 លានដុល្លារនឹងអនុញ្ញាតឲ្យអ៊ុយក្រែនវាយលុកកងទ័ពរុស្ស៊ីនិងមជ្ឈមណ្ឌលដឹកជញ្ជូននៅសមរភូមិជួរមុខអរិយៈពេលជាច្រើនខែមកហើយអ៊ុយក្រែនបានស្នើសុំមីស៊ីលរយៈចម្ងាយឆ្ងាយប៉ុន្តែពីមុនចក្រភពអង់គ្លេសនិងសម្ព័ន្ធមិត្តផ្សេងទៀតដូចជាសហរដ្ឋអាមេរិកផ្ដល់ឲ្យតែមីស៊ីលរយៈចម្ងាយខ្លីប៉ុណ្ណោះប៉ុន្តែកាលពីថ្ងៃប្រហោះទី11ខែឧសភារដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Ben Wallen បានបញ្ជាក់ច្បាស់ថាអង់គ្លេសនឹងបញ្ជូនមីស៊ីលស្រមោលព្យុះទៅឲ្យអ៊ុយក្រែនដែលនេះជាការសម្រេចចិត្តមួយជំរុញឲ្យមានការឆ្លើយតបយ៉ាងខឹងសម្បារពីវិមានក្រែមឡាំងលោក Wallen បានប្រាប់សភាថាការបរិច្ចាគប្រព័ន្ធសភាវុធទាំងនេះបានផ្ដល់ឲ្យអ៊ុយក្រែននៅឱកាសដ៏ល្អបំផុតដើម្បីការពារខ្លួនប្រឆាំងនឹងភាពខូចខើរបស់រុស្ស៊ីជាពិសេសជាមួយនឹងការកំណត់គោលដៅដោយចេតនាលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់អ៊ុយក្រែនដែលផ្ទុយនឹងច្បាប់អន្តរជាតិអ៊ុយក្រែនមានសិទ្ធិអាចការពារខ្លួនបានទោះបីជាយ៉ាងណាក៏ដោយលោក Wallen មិនបានបញ្ជាក់ទេថាតើមីស៊ីលនេះប៉ុន្មានគ្រាប់នឹងត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនគូបញ្ជាក់ថាស្រមោលព្យុះគឺជាមីស៊ីលរយៈចម្ងាយឆ្ងាយបាញ់ពីអាកាសដែលត្រូវបានរចនាឡើងសម្រាប់ការវាយប្រហារប្រឆាំងនឹងគោលដៅពិបាកដូចជាលេណដ្ឋាននិងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗជាដើម